ពុទ្ធបរិស័ទនិងបងប្អូនរួមជាតិជាទីមេត្រីលំដាប់តទៅនេះសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាដែលសម្ដែងដោយព្រះភិក្ខុពុទ្ធាង្គលវង្សសុភ័ស្សជាមួយនឹងយើងខ្ញុំដូចតទៅសូមអនុមោទនាញាតិញោមណាដើម្បីឲ្យមានសុខភាពល្អមានអាយុវែងត្រូវរក្សាសិលណារក្សាសិលឲ្យបានស្អាតឲ្យបានល្អបរិសុទ្ធចឹងទៅជាពិសេសគឺកុំប្រព្រឹត្តដាច់សិក្ខាបទកាមេសុមិច្ឆាចារាណាតើកើតជំងឺអេតហើយអាយុខ្លីហ្នឹងមែនទេញាតិញោមសោតយងប្រគ្រោះលើករាសីយ៉ាងម៉េចថែសុខភាពភួរសេរ៉ូមចាក់ថ្នាំឲ្យយ៉ាងម៉េចក៏ដោយតើកើតជំងឺអេតហើយរស់អត់បានយូរទេទី1ទី2ទី3ទី4ណាបរិភោគអាហារចេះសបាយអីយ៉ាងណាក៏ដោយប៉ុន្តែចំណុចទី5គឺរក្សាសិលណាបនឹងឲ្យត្រូវកាន់នៅព្រះមច្ឆរិយធម៌ហ្នឹងឲ្យបានល្អអញ្ចឹងទៅមានអាយុវែងហើយត្រូវមានអបជាយនៈធัวគោរពមេត្តាបៃតាគោរពចាស់ព្រឹទ្ធាចារ្យគោរពត្រកូលរៀមច្បងណាពកុំជាអ្នកប្រហើនកោងកាចកុំជាមនុស្សរបឹងរឹងរូសអីចឹងទៅណាទាំងអស់នឹងហើយគឺជាមូលហេតុនាំឲ្យមានអាយុវែងនាំឲ្យមានសុខភាពល្អញាតិញោមឃើញហើយចម្រើនពរព្រះសម្មាសម្ពុទ្ធមិនមែនគ្រាន់តែបដៅយើងឲ្យទៅកាន់ស្ថានសួគ៌ទៅកាន់ព្រះនិព្វានឬថាគ្រាន់តែដុតទៀនដុតធូបប៉ុណ្្នឹងឯណាញាតិញោមមានធัวវិន័យជាច្រើនទៀតដែលយើងត្រូវសិក្សាត្រូវគោរពប្រតិបត្តិដល់តែយើងមានសុខភាពល្អមានអាយុវែងទៅញាតិញោមណាអង្គុយស្ដាប់ធัวក៏បានចង់ទៅបន់ទៅទៀននៅស្រុកនេះស្រុកនោះក៏បានណាបើបានឱកាសបានពេលវេលាសាងសេចក្តីល្អដោយសារតែយើងមានសុខភាពល្អមានអាយុវែងនឹងឯងណាចម្រើនពរប្រកបកិច្ចការអីក៏បានដែរសិក្សារៀនសូត្រវិជ្ជាផ្លូវលោកផ្លូវធัวអីក៏បានសម្រេចដូចគោលបំណងនឹងហើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងរំលឹកព្រះរាជានឹងកាលឯងនឹងចម្រើនពរឲ្យចេះថែរក្សាសុខភាពឲ្យបានល្អពេលចប់នៅព្រះគាថាណាពោចប់ព្រះធัวទេសនាហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងនៅព្រះគាថាមួយព្រះគាថា4បាទណាពោប្រារព្ធចំពោះព្រះបាទបសេនតិកោសលហ្នឹងឯងព្រះអង្គសម្ដែងថាអារោគ្យបរមាលាភាណាពោសន្តតថិបរមੰធនੰវិសាសៈបរមាញាតីនិព្វានੰបរមੰសុខੰណាញាតិញោមអារោគ្យបរមាលាភាបានសេចក្តីថាការដែលយើងមានសុខភាពល្អការដែលយើងមិនមានរោគនឹងហើយគឺជាលាភសំណាងមួយដ៏ប្រសើរញាតិញោមញាតិញោមចេះតែចង់បានត្រូវកន្ទុយលេខចង់បានត្រូវឆ្នោតណាបរោស៊ីមានបានប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាការមិនមានរោគណាព្រោះការដែលយើងមានសុខភាពល្អនឹងហើយគឺជាលាភសំណាងមួយដ៏ប្រសើរណាព្រោះយើងមានសុខភាពល្អអត់ពិបាកចូលពេទ្យចូលពេទ្យអស់លុយអត់ញាតិញោមអស់លុយដែរព្រោះហ្នឹងហើយមិនបន្តោសអីយ៉ាងម៉េចទេប៉ុន្តែគាត់ថាការដែលយើងមិនមានរោគការដែលយើងមានសុខភាពល្អនឹងឯងព្រះសម្មាសម្ពុទ្ធសម្ដែងថា
ឺជាលៀបសំណាងមួយដល់ប្រសាណាបរោទ្របចូលបានប្រមាណក៏មិនស្មើនឹងការមានសុខភាពល្អដែរអញ្ចឹងញាតិញោមពុទ្ធបរិស័ទសិក្សារៀនសូត្រប្រកបមុខរបរទទួលទានធ្វើអីក៏ធ្វើទៅប៉ុន្តែកុំភ្លេចថែរក្សាសុខភាពឲ្យបានល្អណាញាតិញោមនឹងហើយត្រូវថែរក្សាសុខភាពឲ្យបានល្អរស់នៅស្អាតណាពរពិសាអាហារឲ្យមានអនាម័យណាពរនឹងហើយងូតទឹកសម្អាតខ្លួនប្រានឲ្យបានល្អបោកគក់សម្លៀកបំពាក់កូនចៅឧស្សាហ៍ថែទាំឪពុកម្ដាយណាងូតទឹកជូនគាត់ចិត្តដល់ខែក្ដៅអញ្ចឹងណាពរនឹងហើយដងទឹកងូតជូនគាត់មើលសប៊ូណាថ្លៃថ្លៃសប៊ូណាល្អល្អណាចង់ដោះលាងចង់ភូតទឹកជូនមេត្តាបៃតាអីភូតឲ្យហើយទៅណាកុំចាំដល់គាត់អស់ជីវិតគាត់ស្លាប់ទៅហើយមកលាងចំអះដោះលាងអីញាតិញោមមកឲ្យដូចដោះឲ្យគុលឈើដោះឲ្យកាត់អស់អញ្ចឹងចម្រើនពរហ្នឹងហើយយើងរក្សាឧបោសថសិលដោះសប៊ូបានតើឲ្យញាតិញោមញាតិញោមរក្សាឧបោសថសិលណាហ៊ានដោះសប៊ូឲ្យអត់ហ៊ានដូចតាច់ដល់ហើយតំណងប្រហែលជាមានញាតិញោមខ្លះរក្សាឧបោសថអត់ហ៊ានកក់សប៊ូណាក៏អត់អីទេញាតិញោមរក្សាឧបោសថសិលកក់សប៊ូបានណាក៏ព្រះសម្មាសម្ពុទ្ធហាមតែគ្រឿងម៉ាក់កាយេឯណាក៏តុបតែងទៅដោយផ្កាកំរងទឹកអប់ក្រមួនប្រេងម្សៅណាញាតិញោមអាត្មាសម្ដែងមកច្រើនហើយរឿងហ្នឹងណាពរក្សាឧបោសថសិលហ្នឹងដោះសប៊ូបានអត់អីទេញាតិញោមចូលបន្ទប់ទឹកចូលប្រគុណចាញ់ពីប្រគុណចាញ់ពីបន្ទប់ទឹកមកត្រូវលាងដៃដោយសប៊ូហ្នឹងឲ្យបានស្អាតដើម្បីកុំឲ្យឆ្លងមេរោគយល់ទេញាតិញោមពីព្រោះមេរោគហ្នឹងអត់គិតថាញាតិញោមអ្នករក្សាសិលទេចូលបន្ទប់ទឹកចូលប្រគុណចេញមកមីក្រប់មេរោគនឹងវាជាប់ដៃមកជាមួយអញ្ចឹងត្រូវលាងដៃដោយសប៊ូឲ្យបានស្អាតល្អអត់ទាស់ខុសអីទេអត់ដាច់សិក្ខាបទសិល8ឯងញាតិញោមព្រះសម្មាសម្ពុទ្ធមិនតឹងឲ្យដល់ថ្នាក់ប៉ុណ្ណឹងពេកទេមិនដល់ថ្នាក់រក្សាឧបោសថសិលឲ្យគ្រាន់តែដោះសប៊ូបានមែនទេញាតិញោមដោះសប៊ូចុះដោះសប៊ូដោយតាំងចិត្តដើម្បីរក្សាសុខភាពឲ្យបានល្អណាពរកុំឲ្យដើម្បីពង្អួតគេដើម្បីជាចំណៃរបស់វត្ថុកាមនិងកិលេសកាមចិត្តដំរេកនៅក្នុងកាមគុណអាហ្នឹងបានវាមានភាពសៅមងរបស់ចិត្តញាតិញោមមកចាំប៉ុណ្ណេះបុណ្យក៏នៅលើចិត្តបាបក៏នៅលើចិត្តដែរញាតិញោមចេតនានឹងគឺជាតួសិលណាពោចេតនាហੰភិក្ខវេបញ្ញវទាមិចេតនាហੰបាបੰវទាមិចេតនាហੰសីលੰវទាមិចិត្តចេតនានឹងគឺជាតួបុណ្យចិត្តចេតនាគឺជាតួបាបចិត្តចេតនាគឺជាតួសិលណាពោញាតិញោមរក្សាឧបោសថសិលបែកញើសហូញើសស្អុះស្អាប់អីងូតទឹកតែណាពោដោះលាងសម្អាតខ្លួនប្រាណឲ្យបានស្អាតមានច្រាស់ដោះថ្មិញមានថ្នាំដោះថ្មិញណាពោដោះឲ្យអស់ជាតិចំណីអាហារដែលវានៅជាប់នៅក្នុងមាត់ហ្នឹងចម្រើនពរកាលណាយើងអត់ដោះនិយាយតរគេមានក្លិនមិនល្អនៅពីលើខ្យល់ធុំក្លិនមិនល្អមានទោសប្រសិនបើជាប្រសង់លោកអត់បានថែរក្សាសុខភាពលោកឲ្យបានល្អមានញើសមានក្អែលជពោនឹងអត់បោកគក់ឲ្យបានល្អត្រូវអាបត្តិសាមណេរត្រូវទណ្ឌកម្មហើយខ្លួនប្រឡាក់ញើសប្រឡាក់ក្អែលត
ទៅសម្រាកទៅសឹងនៅលើអាសនៈរបស់សង្ឃត្រូវអាបត្តិត្រូវទោសទៀតជាតិក្រោយទៅមានបាបហ្នឹងហើយសិក្ខាបទហ្នឹងវាតាក់តងទៅនឹងផ្លូវចិត្តញាតិញោមណាដោយសិក្ខាបទណច្ចគេអញ្ចឹងញាតិញោមនៅក្នុងភូមិនៅក្នុងស្រុកអញ្ចឹងថ្ងៃឧបោសថសិលរក្សាឧបោសថសិលហើយស្រាប់តែគេចាក់ភ្លេងការចាក់ធុងបាសមកនៅក្បែរហ្នឹងញាតិញោមគិតតែម៉េចទៅយកសម្លៃចុកទៅជាឬមួយក៏រែកឆ្នាំងរែកអង្គររត់ឲ្យផុតពីគេឯងទៅនៅក្នុងព្រៃញាតិញោមត្រូវធ្វើម៉េចត្រូវតាំងចិត្តសង្រួមសង្វរធัวកន្លែងហ្នឹងត្រូវសង្រួមចិត្តណាចម្រើនពរហ្នឹងហើយសល់ហ្នឹងបរិសុទ្ធដោយសារចិត្តយើងសង្រួមនឹងឯងញាតិញោមអញ្ចឹងអត់អីទេចម្រើនពរហ្នឹងហើយកក់សប៊ូទៅដើម្បីដោះលាងសម្អាតខ្លួនប្រាណយើងហ្នឹងឲ្យបានស្អាតកុំឲ្យធំញើសធំក្អែលទៅរកគេហើយបើឈឺថ្កាត់អីពិសាថ្នាំទៅញាតិញោមណោះហ្នឹងហើយចុះញាតិញោមរក្សាឧបោសថថ្ងៃឧបោសថហ៊ានលេបថ្នាំហ៊ានពិសាថ្នាំឲ្យអត់ញាតិញោមអូដូចតាច់ដែរញាតិញោមណោះតំណងមានញាតិញោមខ្លះអត់ហ៊ានពិសាថ្នាំមើលទៅណាក៏ចុះលោកឧបាសកជាសុថាវីរក្សាឧបោសថហ៊ានពិសាថ្នាំពេទ្យហ្នឹងមើលទៅហ៊ានណាបងហ្នឹងហើយសាធុកអត់អីទេញាតិញោមមិនទាស់ខអីទេពីព្រោះយើងពិសាថ្នាំយើងលេបថ្នាំហ្នឹងមិនមែនពិសាបាយសម្លពិសាភោជនពិសាអមិសៈទេគឺលេបថ្នាំដើម្បីតាំងចិត្តព្យាបាលរោគតាំងចិត្តព្យាបាលជំងឺណាលោកចាលោកយាយលោកតាហ្នឹងហើយកុំឲ្យចោតពុទ្ធសាសនាទៅក៏តឹងម៉ែវាយាយវាគ្រាន់តែរក្សាឧបោសថសិលមិនហ៊ានកក់សប៊ូឲ្យនៅពីលើខ្យល់រាល់តែឯងដកដង្ហើមផងក៏មិនបានមិនអីទេញាតិញោមណាព្រោះពីព្រោះខ្លួនយើងញាតិញោមចេះណាយើងបរិភោគអាហារពិសាអាហារទៅអាហារហ្នឹងវារលួយញាតិញោមអាហារនឹងវារលួយនៅក្នុងពោះក្នុងក្ពះក្នុងពោះវៀនយើងចឹងទៅវាផ្សាយចេញមកតាមរន្ធញើសហើយក្លិនអត់ល្អឯញាតិញោមអញ្ចឹងទៅយើងត្រូវសម្អាតវាណាបងហ្នឹងហើយញោមមើលទៅបង្គុនទៅមិនខុសអីទេពីព្រោះបង្គុនវាហូរចេញពីខ្លួនយើងទៅណាញាតិញោមណាឯបង្គុនមាននរណាគេស្រឡាញ់តែទោះគេចេញអាហារចាស់គេទេរាមនុស្សយើងមាននរណាគេត្រូវការតែទោះគេប្រាថ្នាប្រយោជន៍ទេតាញាតិញោមមែនអត់ញាតិញោមមិនដែលមានអ្នកណាស្រឡាញ់បង្គុនទេណាបូយស្នេហាណែបនិតកាត់គៀកកើយជាមួយបង្គុនណាមិនចង់ឃ្លាតពីបង្គុនទេណាគេចូលបង្គុននឹងដោយសារគេត្រូវការបន្ទោបង់ឧច្ចារៈបស្សាវៈរបស់គេទេតាណាយ៉ាងណាមនុស្សយើងនឹងក៏ដូចគ្នាដែរញាតិញោមតែកាលណាអស់ប្រយោជន៍អស់ខ្លឹមសារហើយគេលែងត្រូវការញាតិញោមណាចម្រើនពរហ្នឹងហើយអញ្ចឹងយើងងូតទឹកសម្អាតខ្លួនប្រាណថែរក្សាសុខភាពឲ្យបានល្អដើម្បីឲ្យមានសុខភាពល្អដើម្បីប្រព្រឹត្តព្រមចរិយាធម៌ញាតិញោមណាចម្រើនពរសូមអនុមោទនាអញ្ចឹងស្រាប់យល់ចូលចិត្តបានទាំងអស់គ្នាញាតិញោមណាចម្រើនពរហ្នឹងហើយកុំឲ្យកាន់ពុទ្ធសាសនាតឹងពេកកុំធូរពេកញាតិញោមណាល្មមមជ្ឈិមាបដិបទាផ្លូវកណ្ដាលណាពឈឺថ្កាត់អីឲ្យលោកគ្រូពេទ្យពិនិត្យព្យាបាលទៅត្រូវពិសាត្រូវលេបថ្នាំអីក៏លេបទៅណាពត្រូវងូតទឹកសម្អាតដោយសាប៊ូឲ្យបានស្អាតណាចម្រើនពរការមិនមានរោគណាពរគឺជាលៀបមួយដល់ក្រៃលែងសន្តតិបរមង្គធនាំង
សេចក្តីសន្តោសគឺជាទ្រព្យមួយដ៏ប្រសើរណាញាតិញោមដូចម្ដេចទៅដែលហៅថាសេចក្តីសន្តោសសេចក្តីសន្តោសបានសេចក្តីថាព្រមល្មមតាមមានតាមបានណាពោមិនលោភលន់ហួសប្រមាណត្រេកអរចំពោះរបស់ដែលខ្លួនមានខ្លួនបានប៉ុណ្ណឹងទៅព្រះអង្គសម្ដែងថាគឺជាទ្រព្យមួយដ៏ប្រសើរហើយញាតិញោមកាលណាបើយើងអត់មានសេចក្តីសន្តោសទេញាតិញោមម៉ែរកបានទ្រព្យមកប៉ុណ្ណាក៏វាអត់ចេះឆ្អែតអត់ចេះគ្រប់គ្រាន់អត់ចេះស្កប់ស្កល់ដែរណាព្រោះដូចភ្លើងដែលមិនចេះឆ្អែតទៅដោយអស់សមុទ្រមិនចេះឆ្អែតទៅដោយទឹកស្ទឹងទឹកទន្លេដែលហូរចាក់ចូលទៅណាព្រោះអញ្ចឹងសេចក្តីសន្តោសនេះគឺជាទ្រព្យមួយដ៏ប្រសើរញាតិញោមណាញាតិញោមស្ដាប់ព្រះធម៌អប់រំចិត្តឲ្យមានសេចក្តីសន្តោសគឺជាការកាត់បន្ថយភាពក្រីក្រនៅក្នុងផ្លូវចិត្តញាតិញោមណាចម្រើនពរយើងខំប្រឹងប្រែងធ្វើការរកស៊ីប្រកបមុខរបរទទួលទានដើម្បីកាត់បន្ថយភាពក្រីក្រខាងក្រៅណាញាតិញោមតែការស្ដាប់ព្រះធម៌អប់រំចិត្តឲ្យមានសេចក្តីសន្តោសគឺជាការកាត់បន្ថយភាពក្រីក្រនៅក្នុងផ្លូវចិត្តចម្រើនពរហើយមួយទៀតព្រះអង្គសម្ដែងថាភាពស្និទ្ធស្នាលគ្នាសេចក្តីស្រឡាញ់រាប់អានគ្នាដោយភាពស្និទ្ធស្នាលហ្នឹងគឺជាញាតិដ៏ប្រសើរញាតិញោមទោះបីអ្នកនោះឯងមិនមែនជាបងជាប្អូនសាច់ឈាមរបស់យើងមែនប៉ុន្តែយើងស្រឡាញ់រាប់អានគ្នាទៅណាព្រោះមានទុកភ័យអាសន្នអន់ក្រអីចេះជួយសម្រាលទុកគ្នាទៅវិញទៅមកណាភាពស្និទ្ធស្នាលការរាប់អានគ្នានឹងឯងហើយដែលព្រះសម្មាសម្ពុទ្ធសម្ដែងថាគឺជាញាតិមួយដ៏ប្រសើរហើយចុងក្រោយព្រះអង្គសម្ដែងថានិព្វានังបរមังសុខខាងព្រះនិព្វានហ្នឹងគឺជាព្រះបរមសុខព្រះនិព្វានហ្នឹងគឺជាសេចក្តីសុខដ៏ក្រៃលែងណាពោសេចក្តីសុខដ៏ក្រៃលែងជាងការដែលមានសុខភាពល្អសេចក្តីសុខដ៏ក្រៃលែងជាងការដែលយើងមានសេចក្តីសន្តោសសេចក្តីសុខដ៏ក្រៃលែងការដែលយើងមានញាតិមិត្តជាទីស្រឡាញ់ជាទីស្និទ្ធស្នាលនឹងគ្នាទៀតញាតិញោមម៉ាយទីបំផុតទៅទោះមានសុខភាពល្អយ៉ាងណាក៏ដោយក៏គេចមិនផុតពីចំណៃរបស់មច្ចុដែរណាញាតិញោមនឹងឲ្យដូចកំណាបលោកថារូបសល្អរៀងគួរស្រឡាញ់តែចាញ់ល្អចិត្តគំនិតជាមិនយូរប៉ុន្មានរូបចរាឯចិត្តល្អជាមិនចាស់ឡើយញាតិញោមណាចម្រើនពរសូមអនុមោទនីសូមអនុមោទនីបុណ្យណាចម្រើនពរហ្នឹងហើយបានសម្ដែងរឿងព្រះបាទបសេនតិកោសលណារឿងហ្នឹងមានសេចក្តីពិសាបន្តទៅទៀតប៉ុន្តែដើម្បីសម្រួលទៅតាមពេលវេលាញាតិញោមណាចម្រើនពរចាំបាទព្រះគាថាប៉ុណ្្នឹងទៅណាពរដើម្បីជាប្រយោជន៍ក្នុងការអប់រំចិត្តរាល់ថ្ងៃណាពរការមិនមានរោគគឺជាលៀបមួយដ៏ប្រសើរគឺជាទ្រព្យមួយដ៏ប្រសើរសេចក្តីសន្តោសគឺជាទ្រព្យមួយដ៏ប្រសើរការរាប់អានស្និទ្ធស្នាលគ្នាគឺជាញាតិដ៏ក្រៃលែងជាញាតិដ៏ប្រសើរព្រះនិព្វានគឺជាព្រះបរមសុខព្រះនិព្វានគឺជាសុខដ៏ក្រៃលែងជាឯកន្តបរមសុខណាពោសុខតែមួយនៅក្នុងលោកអត់មានសេចក្តីទុក្ខមកលាយឡំជាមួយទេអាត្មាភាពខ្ញុំព្រះករុណាបានឱកាសពេលវេលាមកសម្ដែងព្រះធម៌ជាធម្មទានជូនញាតិញោមពុទ្ធបរិស័ទនៅក្នុង
បន់ខួបគម្រប100ថ្ងៃឧទ្ទិសកុសលផលទានជូនឧបាសិកាយងជឿណាព្រោះមានព្រះធម៌ជាធម្មទានហើយមានប្រាក់បូជាពធัวទាំងអស់ញាតិញោមណាចម្រើនពរប្រាក់បច្ច័យ4ប្រាក់បូជាព្រះធัวដែលញាតិញោមរៃអង្គាសគ្នាបូជាព្រះធัวបានប្រមាណខ្ញុំព្រះករុណាអាត្មាភាពសូមចូលទៅក្នុងពិធីបុណ្យខួបគម្រប100ថ្ងៃនឹងទាំងអស់ញាតិញោមណាចម្រើនពរប្រកបទៅដោយទឹកចិត្តសទ្ធាជ្រះថ្លាណាប្រកបទៅដោយចិត្តបុណ្យចិត្តកុសលសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាប្រករណាប្រសង់គ្រប់ព្រះអង្គរួមជ្រះថ្លារួមត្រេកអររួមអនុមោទនានៅក្នុងកុសលផលទានណាចម្រើនពរយើងបានបូជាព្រះធម៌បានស្ដាប់ព្រះធម៌ហើយបានចូលប្រាក់បូជាព្រះធម៌ទាំងអស់នឹងណាញាតិញោមចូលទៅក្នុងពិធីបុណ្យហ្នឹងណាញាតិញោមបានបន់ពីផ្នែកហើយញាតិញោមណាព្រោះសូមញាតិញោមពុទ្ធបរិស័ទរួមជ្រះថ្លារួមត្រេកអររួមអនុមោទនាបន់នឹងឲ្យបានស្មើគ្នាញាតិញោមណាព្រោះសូមអនុមោទនាព្រះពុទ្ធដីកាដោយដែលលោកឯកឧត្តមលោកជំទាវបងប្អូនក្មួយក្មួយអើតមើលជញ្ជាំងខាងស្ដាំដៃនោះលោកសរសេរអក្សរធំធំថាសោះសោសាំងលក្ខទេបញ្ញាំងការស្ដាប់ព្រះធម៌ដោយគោរពស្ដាប់ព្រះធម៌ដោយយកចិត្តទុកដាក់រមែងបាននៅបញ្ញាភ្លឺថ្លាបាននៅសម្បត្តិមួយគឺសម្បត្តិប្រាជ្ញាការស្ដាប់នេះគឺជាចំណុចសំខាន់នៃការទទួលយកនៅចំណេះដឹងទទួលយកនៅពុទ្ធិផ្សេងផ្សេងសូមបីយើងស្ដាប់លោកគ្រូអ្នកគ្រូលោកសាស្ត្រាចារ្យដែលបង្រៀននៅមុខវិជ្ជាផ្សេងផ្សេងក្នុងថ្នាក់រៀនក៏ត្រូវការផ្ចង់អារម្មណ៍ផ្ចង់ស្មារតីស្ដាប់ដោយសេចក្តីគោរពស្ដាប់ដោយយកចិត្តទុកដាក់ផងដែរដោយដែលព្រះអង្គពីខាងដើមលោកបានសម្ដែងអំពីអង្គនៃការសិក្សាទាំង4យ៉ាងឥឡូវនេះយើងបានស្ដាប់នៅព្រះធម៌ទាំង3លោកអ្នកពុទ្ធបរិស័ទទាំងអស់តោងជ្រាបថាព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធបរមគ្រូមិនមែនជាវត្ថុសម្រាប់ដែលយើងតម្កល់ក្រាបសំពះបួងសួងបន់ស្រន់ដូចជាសាសនាដទៃទេព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធគឺជាទ្រឹស្ដីជាអាវាតសម្រាប់ពុទ្ធបរិស័ទសម្រាប់មនុស្សជាតិយកទៅសិក្សារៀនសូត្រយកទៅគោរពប្រតិបត្តិដោយនៅក្នុងព្រះធម៌ទី1គឺជាព្រះបរិយត្តិធម៌បានសេចក្តីថាការសិក្សារៀនសូត្រនៅចំណេះដឹងផ្សេងផ្សេងនៅក្នុងគម្ពីរព្រះត្រៃបិដកមានគម្ពីរព្រះសូត្រគម្ពីរព្រះវិន័យនិងគម្ពីរព្រះអភិធម្មកាលណាដែលយើងបានសិក្សារៀនសូត្រនៅទ្រឹស្ដីទាំងអស់នៅព្រះពុទ្ធវចនៈទាំងអស់ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងទុកនៅក្នុងព្រះត្រៃបិដកទាំង3នឹងហើយយើងបានសិក្សារៀនសូត្រចេះចាំយល់ច្បាស់ហើយយើងត្រូវយកទ្រឹស្ដីយកអវាទយកព្រះធម៌ទាំងអស់នោះយកមកប្រតិបត្តិយកមកអនុវត្តហៅថាបដិបត្តិធម៌ព្រះត្រៃបិដកយើងសង្កេតមើលទៅឃើញច្រើនណាស់រហូតដល់ទៅ110ក្បាលចែកជាធម្មខណ្ឌមាន84000ព្រះធម្មខណ្ឌប៉ុន្តែយើងក៏អាចបំប្រួញសង្ខេបយកជាខ្លឹមសារយកជាស្មារតីរបស់ព្រះធម៌ទាំង84000ព្រះធម្មខណ្ឌហ្នឹង
យកមកធ្វើជាគោលប្រតិបត្តិក្នុងជីវិតប្រចាំថ្ងៃរបស់យើងដើម្បីជាការងាយយល់ជាការងាយសិក្សាពីព្រោះលោកអ្នកពុទ្ធបរិស័ទទាំងអស់មានកិច្ចការរវល់ច្រើនជាការងារអញ្ចឹងយើងមិនអាចទៅអានឲ្យចប់ប្រត្រៃបីដកទាំង110ក្បាលនឹងដោយងាយបានទេប៉ុន្តែយើងអាចសិក្សាតែ1ម៉ោង2ម៉ោងអាចចប់ព្រះពុទ្ធវចនៈទាំង 84,000 ព្រះធម្មខន្ធបានដែលព្រះអវាទទាំងអស់របស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានសម្ដែងមកនឹងមានតែ3ចំណុចធំធំទេព្រះបរិយត្តិធម៌នឹងទី1ព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គហាមប្រាមមិនឲ្យប្រព្រឹត្តធ្វើនៅអំពើបាបគ្រប់យ៉ាងសពពបាបសៈអកករណង្គនេះគឺជាខ្លឹមសារស្មារតីព្រះធម៌ទី1នៅក្នុងគម្ពីរព្រះវិន័យទាំង13សៀវភៅស្មើនឹង 21,000 ព្រះធម្មខន្ធហើយខ្លឹមសារស្មារតីទី2នៅក្នុងគម្ពីរព្រះសូត្រទាំង 21,000 ព្រះធម្មខន្ធព្រះសម្មាសម្ពុទ្ធសម្ដែងសង្កត់សេចក្តីទៀតថាបន្ទាប់អំពីឈប់ប្រព្រឹត្តធ្វើនៅអំពើបាបគ្រប់យ៉ាងហើយត្រូវស្រោតរូតរះខំប្រឹងប្រែងបំពេញសេចក្តីល្អកុសលសោបសម្បទានេះឧបមាដូចប្អូនប្អូនក្មួយក្មួយឬថាមនុស្សលោកយើងទាំងអស់គ្នានឹងពីដើមឡើយយើងកិច្ចសាលារៀនយើងអត់ជួយធ្វើកិច្ចការឪពុកម្ដាយអត់ខំប្រឹងប្រែងធ្វើការរកស៊ីទេក្រោយមកយើងបានភ្ញាក់រលឹកស្គាល់កំហុសរបស់ខ្លួនហើយយើងឈប់ប្រព្រឹត្តធ្វើនៅអំពើអបាយមុខទាំងអស់នោះការដែលយើងឈប់ប្រព្រឹត្តធ្វើនៅអំពើអបាយមុខទាំងអស់នឹងហើយមិនទាន់ចប់សពគ្រប់ប៉ុណ្ណឹងទេជួនកាលអ្នកខ្លះឈប់ដើរលេងនៅខាងក្រៅផ្ទះប៉ុន្តែគេអាចសងំនៅស្ងៀមនៅនឹងផ្ទះគេងមើលទូរទស្សន៍ស្ដាប់បទចម្រៀងអីចឹងទៅអ្នកដែលឈប់ដើរលេងផ្ដេផ្ដាសឈប់ចាយលុយក៏មិនទាន់ឈ្មោះថាជាអ្នកចេះរកលុយដែរអញ្ចឹងបន្ទាប់អំពីយើងឈប់ប្រព្រឹត្តធ្វើនៅអំពើអបាយមុខឈប់ប្រព្រឹត្តធ្វើនៅអំពើអកុសលហើយព្រះសម្មាសម្ពុទ្ធជំរុញលើកទឹកចិត្តឲ្យយើងទាំងអស់គ្នានឹងសាងអំពើជាប្រយោជន៍ជាអាវាទី2របស់ព្រះសម្មាសម្ពុទ្ធនេះគឺជាចំណុចដែលយើងចាប់យកជាសេចក្តីសំខាន់សេចក្តីសង្ខេបដើម្បីជាគោលប្រតិបត្តិនៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងពីព្រោះព្រះពុទ្ធសាសនាមិនមែនជាវត្ថុសម្រាប់ដែលយើងអុជធូបថ្វាយបង្គំទេគឺជាទ្រឹស្ដីជាអាវាទដែលយើងត្រូវយកមកសិក្សារៀនសូត្រយកមកប្រតិបត្តិផ្សារភ្ជាប់ជាមួយនឹងជីវិតការរស់នៅប្រចាំថ្ងៃរបស់យើងទើបបានជាប្រយោជន៍បន្ទាប់អំពីយើងបានឈប់ប្រព្រឹត្តធ្វើនៅអំពើបាបសាងសេចក្តីល្អគ្រប់យ៉ាងហើយត្រូវដោះខាត់សម្អាតអប់រំចិត្តរបស់យើងឲ្យបានស្អាតផូរផង់ល្អកុំឲ្យចិត្តរបស់យើងប្រកបទៅដោយសេចក្តីខឹងក្រោធប្រកបទៅដោយសេចក្តីលោភលន់ហួសប្រមាណកុំឲ្យចិត្តរបស់យើងប្រកបទៅដោយអវិជ្ជានឹងត្រូវមានការអប់រំចិត្តទៀតទាំងប្រសង់ទាំងក្រហមទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់ត្រូវតែមានការអប់រំចិត្តពីព្រោះចិត្តដែលយើងមិនបានអប់រំចិត្តដែលយើងមិនបានទូមានដោយល្អនឹងនាំយើងទៅរកសេចក្តីវិនាសអ្នកដែលប្រព្រឹត្តធ្វើនៅអំពើអបាយមុខផ្សេងផ្សេងប្រព្រឹត្តធ្វើនៅអំពើបាបកម្មផ្សេងផ្សេងមកពីមិនបានអប់រំចិត្តឲ្យបានល្អនេះឯងកាលណាបើមិនបានអប់រំចិត្តឲ្យបានល្អហើយពីព្រោះចិត្តគឺជានាយចវាយក្នុងការដឹកនាំកាយដឹកនាំវាចានឹងឲ្យទៅប្រព្រឹត្តធ្វើនៅអំពើអាក្រក់ផ្សេងផ្សេង
នេះសង្ខេបនៅក្នុងច្បាប់ដែលយើងត្រូវសិក្សាដែលហៅថាព្រះបរិយត្តិធម៌ព្រះធម៌ទី1ដែលយើងត្រូវសិក្សានៅក្នុងបត្រៃបិដកទាំង 84,000 ព្រះធម៌មកខាងហ្នឹងអាចសង្ខេបមកនៅត្រឹមតែ3ចំណុចហ្នឹងឯងទី1ហាមមិនឲ្យប្រព្រឹត្តធ្វើនៅអំពើបាបគ្រប់យ៉ាងទី2ឲ្យបំពេញនៅសេចក្តីល្អទី3ឲ្យសម្អាតចិត្តឲ្យបានផូរផង់ឲ្យបានបរិសុទ្ធល្អកុំឲ្យមានលោភៈទោសៈនិងមោហៈនេះគឺជាព្រះបរិយត្តិធម៌ហើយបានបដិបត្តិធម៌កាលណាដែលយើងបានសិក្សាយល់នៅទ្រឹស្ដីទាំងអស់នឹងហើយយើងត្រូវយកទ្រឹស្ដីទាំងអស់នឹងមកអនុវត្តមកប្រតិបត្តិព្រះសម្មាសម្ពុទ្ធហាមិនឲ្យយើងប្រព្រឹត្តធ្វើនៅអំពើបាបយើងត្រូវរក្សាសីលទាំងអស់គ្នាដោយដែលព្រះអង្គសម្ដែងនៅក្នុងព្រះបរិយត្តិធម៌ដែលសម្ដែងអំពីសីល5នឹងហើយកុំកាប់សម្លាប់ជីវិតគ្នាទៅវិញទៅមកកុំប្រើនៅអំពើហិង្សាដាក់គ្នាកុំលួចប្លន់ទ្រព្យសម្បត្តិគ្នាកុំប្រព្រឹត្តខុសនៅក្នុងផ្លូវកាមគុណទាំងឡាយកុំនិយាយភូតភរកុហកបោកប្រាស់គ្នាកុំប្រើប្រាស់គ្រឿងស្រវឹងកុំសេពគ្រឿងញៀននេះគឺជាកិច្ចដែលយើងត្រូវបដិបត្តិជាចំណុចទី2ជាជំហានទី2បើនិយាយតាមភាសាដែលយើងប្រើសពថ្ងៃអាវាទទី1ព្រះធម៌ទី1គឺជាចំណេះដឹងព្រះបរិយត្តិធម៌នេះគឺជាចំណេះដឹងដែលយើងត្រូវសិក្សារៀនសូត្រហើយបដិបត្តិធម៌គឺជាចំណេះធ្វើដែលយើងត្រូវយកមកអនុវត្តឬថាព្រះធម៌ទី1ព្រះបដិយត្តិធម៌ហ្នឹងគឺជាទ្រឹស្ដីហើយព្រះបដិបត្តិធម៌ហ្នឹងគឺជាការអនុវត្តទ្រឹស្ដីត្រូវផ្សារភ្ជាប់ជាមួយនឹងការអនុវត្តប្រសិនបើយើងគ្រាន់តែរៀនឲ្យចេះទ្រឹស្ដីតែអត់បានយកទៅអនុវត្តក៏អត់បានប្រយោជន៍ដែរណាបងប្អូនក្មួយៗយើងរៀនសូត្រចេះដឹងនៅក្នុងសាលារៀនទៅតាមមេរៀនដែលលោកគ្រូអ្នកគ្រូលោកសាស្ត្រាចារ្យបានបង្ហាត់បង្រៀនជាការល្អហើយប៉ុន្តែនៅពេលដែលយើងសិក្សាយល់ដឹងហើយយើងត្រូវយកទ្រឹស្ដីយកអាវាទទាំងអស់នឹងមកប្រតិបត្តិចម្រើនពរហើយនៅក្នុងព្រះពុទ្ធសាសនាក៏ដូចគ្នាពុទ្ធបរិស័ទភិក្ខុភិក្ខុនីឧបាសកឧបាសិកាក្រោយពីសិក្សានៅព្រះពុទ្ធវចនៈចេះដឹងហើយត្រូវប្រតិបត្តិឲ្យបានត្រឹមត្រូវទៅតាមព្រះធម៌និងព្រះវិន័យនឹងទៀតការដែលយើងប្រតិបត្តិនៅធម៌ដ៏សមគួរតាមធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងហើយគឺជាការបូជាដល់ព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធព្រះអង្គចង់ឲ្យពុទ្ធបរិស័ទទាំងអស់នឹងសិក្សារៀនសូត្រនៅអាវាទរបស់ព្រះអង្គឲ្យបានយល់កាលណាបើសិក្សារៀនសូត្របានយល់ហើយត្រូវប្រតិបត្តិតាមការដែលពុទ្ធបរិស័ទទាំងអស់នាំគ្នាដើរតាមគន្លងព្រះពុទ្ធអាវាទដោយសេចក្តីគោរពដោយត្រឹមត្រូវឈ្មោះថាការគោរពបូជាឈ្មោះថាការស្រឡាញ់រាប់អានព្រះសម្មាសម្ពុទ្ធហើយចម្រើនពរនៅពេលដែលយើងប្រតិបត្តិទៅតាមអាវាទពាក្យទូមានព្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានសម្ដែងមកយើងទទួលបានលទ្ធផលដែលព្រះធម៌ទី3លោកសម្ដែងថាបដិវេធធម៌បានន័យថាធម៌ហ្នឹងគឺកើតចេញអំពីការគោរពប្រតិបត្តិនៅពេលដែលយើងសិក្សាទ្រឹស្ដីសិក្សាអាវាទដំបូលទូមានរបស់ព្រះសម្មាសម្ពុទ្ធបានយល់ច្បាស់ហើយយើងយកមកអនុវត្តតាមយកមកប្រតិបត្តិតាមយើងទទួលបានលទ្ធផលនៅក្នុងចំណុចបដិវេធធម៌នេះគឺជាលោកុត្តរធម៌ក៏មានជាលោកិយធម៌ក៏មានយើងអាចសម្ដែងជាលោកុត្តរក៏បានជាលោកិយក៏បាន
បើសម្ដែងជាលោកុត្តរៈបានដល់លោកុត្តរៈធัวទាំង9តាំងអំពីសោតតាបត្តិមិយសោតតាបត្តិផលសកតិយគាមិមិយសកតិយគាមិផលអនាគាមិមិយអនាគាមិផលអរហត្តមិយនិងអរហត្តផលគឺជាផលដែលទទួលបានអំពីបរិយត្តិហើយនិងបដិបត្តិបើគ្មានបរិយត្តិគ្មានបដិបត្តិទេក៏គ្មានបដិវេធធัวដែរអញ្ចឹងគឺធัวទាំង3ត្រូវផ្សារភ្ជាប់គ្នាมันអាចផ្ដាច់ចេញពីគ្នាបានទេបើគ្មានការសិក្សារៀនសូត្រព្រះធัวគ្មានការគោរពបដិបត្តិព្រះធัวក៏គ្មានការត្រាស់ដឹងព្រះធัวដែរការត្រាស់ដឹងព្រះធัวនៅក្នុងព្រះពុទ្ធសាសនាគឺកន្លងផុតលោកជាលោកុត្តរធัวធ្វើឲ្យយើងបានឆ្លងរួចផុតពីសេចក្តីទុក្ខការកើតចាស់ឈឺស្លាប់នៅក្នុងវាលវត្តសង្សារនេះញាតិញោមពុទ្ធបរិស័ទប្អូនប្អូនក្មួយក្មួយសង្កេតឃើញហើយសេចក្តីទុក្ខរបស់សត្វលោកមានគ្រប់គ្នាទាំងអស់មិនថាចាស់មិនថាក្មេងមិនថាបុរសមិនថាស្ត្រីទេតែងតែមានសេចក្តីទុក្ខដូចគ្នាទាំងអស់អ្នកខ្លះត្រូវស្លាប់នារីព្រាត់ប្រាសបែកបាក់ឃ្លាតក្រុមគ្រួសារបងប្អូនកូនចៅឪពុកម្ដាយស្វាមីភរិយាអ្នកខ្លះព្រាត់ប្រាសនៅមនុស្សជាទីស្រឡាញ់ទៅធ្វើអត្តឃាតខ្លួនលោតទឹកសម្លាប់ខ្លួនឬក៏លេបថ្នាំសម្លាប់ខ្លួនដោយសារអីដោយសារតែការខូចចិត្តហេតុអីបានជាមានការខូចចិត្តពីព្រោះតែបាត់បង់នៅមនុស្សជាទីស្រឡាញ់បាត់បង់នៅរបស់ជាទីស្រឡាញ់ដែលឃ្លាតទៅអញ្ចឹងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធបានអប់រំបានបង្រៀនយើងឲ្យយល់អំពីរឿងពិតរបស់ជីវិតថាជីវិតសត្វលោកកើតមកតែងតែជួបប្រទះនឹងសេចក្តីសុខនិងសេចក្តីទុក្ខនឹងការជួបនឹងការព្រាត់ការសើចការយំសរសើរនិន្ទាមានលៀបអត់លៀបមានយោះអត់យោះជាការធម្មតានេះគឺជាសច្ចធัวពាក្យថាសច្ចធัวមួយម៉ាត់សូមពុទ្ធបរិស័ទជ្រាបថាមិនមែនជាធัวរបស់ព្រះសម្មាសម្ពុទ្ធផ្ដាច់មុខឬថាជាធัวមួយដែលកើតមានសម្រាប់តែយើងជាពុទ្ធបរិស័ទទេសេចក្តីទុក្ខការកើតចាស់ឈឺស្លាប់គឺមានទូទៅទាំងអស់ជនជាតិណាក៏ដោយសាសនាក៏ដោយឲ្យតែមានជីវិតកើតមកនៅក្នុងលោកសន្និវាសនេះនៅក្នុងវាលវត្តសង្សារនេះសុទ្ធតែត្រូវទទួលរងនៅសម្ពាធនៃច្បាប់ធម្មជាតិគឺការកើតចាស់ឈឺស្លាប់ទាំងអស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបានមកជួបជុំគ្នានៅក្នុងគេហដ្ឋានលោកឃ្លាំងវុទ្ធីសង្កាត់ទួលទំពូង2ខណ្ឌចំការមនរាជធានីភ្នំពេញនៅក្នុងថ្ងៃនេះដើម្បីចូលរួមរំលែកសេចក្តីទុក្ខក្រុមគ្រួសារសពគឺសពឧបាសិកាស្រេងត្រឹងដែលបានលាចាកលោកនេះទៅបានធ្វើមរណកាលអំពីលោកនេះទៅកាន់បរលោកខាងនាយក្នុងជន្មមីអាយុ77ឆ្នាំដោយរោគគៀពៀតចម្រើនពរយើងបានជួបជុំគ្នាអ្នកមាសការចំពោះគុណព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តសូត្រព្រះពុទ្ធមន្តហើយក៏ធ្វើពិធីបាំងស្កូលស្វាធ្យាយនៅធัวសង្ឃវេជនីយគាថាដើម្បីជូនពុទ្ធបរិស័ទទាំងអស់គ្នាជាពិសេសកូនចៅដែលជាអ្នកម្ចាស់ដើមបុណ្យកូនចៅប្រុសស្រីទាំងអស់គ្នាជាកូនចៅដែលប្រកបទៅដោយទឹកចិត្តកតញ្ញូកតវេទីចំពោះមាតាបិតា
កាលដែលអ្នកម្ដាយនៅរស់ក៏បានបំពេញតួនាទីរបស់ខ្លួនជាកូនកតញ្ញូគោរពបម្រើព្រឹកល្ងាចណាចម្រើនពរម្ដាយមានជំងឺដំកាត់បៀតបៀនក៏នាំគ្នាខំព្យាបាលមើលថែយ៉ាងយកចិត្តទុកដាក់អស់ពីកម្លាំងកាយកម្លាំងចិត្តណាប៉ុន្តែទោះបីជាយើងខំប្រឹងប្រែងព្យាបាលខំប្រឹងប្រែងជួយស្រោចស្រង់ជួយសង្គ្រោះអ្នកម្ដាយយ៉ាងណាក៏ដោយក៏មិនអាចយកឈ្នះមច្ចុរាជបានដែរមច្ចុរាជក៏បានមកលេបត្របាក់ឆក់យកអាយុជីវិតសង្ខារឧបាសិកាស្រេងត្រឹងណាពរទៅកាន់បរលោកខាងនេះឥឡូវបានអញ្ជើញទៅហើយញាតិញោមណាចម្រើនពរយើងទាំងអស់គ្នាដែលជាញាតិព្រះធัวជាមិត្តព្រះធัวបានមកជូនដំណើរឧបាសិកាបានប៉ុណ្ណឹងណាត្រឹមកន្លែងដែលបូជាកន្លែងដែលត្រូវបញ្ចុះតពីនឹងទៅគឺឧបាសិកានឹងធ្វើដំណើរទៅតែម្នាក់ឯងត្រាច់រង្គាត់ឆ្លងកាត់សង្សារវដ្តឆ្លងកាត់ភពតូចនិងភពធំយ៉ាងណាយ៉ាងណាគឺនៅលើសមត្ថភាពនៅលើកម្លាំងឧបនិស្ស័យការរៀបចំរបស់កម្មណាចម្រើនពរហើយមិនមែនតែឧបាសិកាស្រេងត្រឹងឧបាសិកាឈូកស៊ីនួនតែមួយរូបនឹងទេដែលត្រូវអស់ជីវិតទៅត្រូវលាចាកលោកនេះទៅត្រូវត្រាច់រង្គាត់ឆ្លងកាត់សង្សារវដ្តសូម្បីតែយើងទាំងអស់គ្នាដែលជាអ្នកកំពុងតែនៅរស់សពថ្ងៃហ្នឹងក៏មានថ្ងៃមួយដូចឧបាសិកាអញ្ចឹងដែរញាតិញោមណាមានថ្ងៃមួយគឺថ្ងៃដែលយើងលាចាកលោកនេះទៅណាចម្រើនពរកំភ្លេចកន្លែងហ្នឹងទាំងបុរសទាំងស្ត្រីទាំងក្មេងទាំងចាស់ទាំងខារាវាសទាំងភិក្ខុសាមណេរកើតមានជីវិតមានរូបរាងកាយនៅលើโลกនេះហើយត្រូវស្លាប់ទៅវិញជាធម្មតាទោះបីអ្នកនោះជាអ្នកកាន់សាសនាព្រះពុទ្ធក្តីមិនមែនកាន់សាសនាព្រះពុទ្ធក្តីជឿសាសនាក្តីមិនជឿសាសនាក្តីជាតិខ្មែរក្តីជាតិណាដតេក្តីណាចម្រើនពរឲ្យតែកើតមានជីវិតសង្ខារប្រជុំតតែងឲ្យកើតឡើងនៅក្នុងโลกនេះហើយតែងតែត្រូវវិនាសតែងតែត្រូវសាបសូន្យតែងតែត្រូវបាត់បង់ទៅវិញជាធម្មតាអញ្ចឹងយើងត្រូវត្រៀមរង់ចាំទទួលពេលវេលានឹងដែលត្រូវធ្លាក់មកដល់ដំណើរជីវិតរបស់យើងណាចម្រើនពរសូមអនុមោទនីអ្នកមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសៈខ្ញុំព្រះករុណាសូមអ្នកមស្ការលំអត់លំអោនកាយវាចាចិត្តក្រាបថ្វាយបង្គំរំលឹកនឹកគុណដល់អង្គសម្តេចព្រះអរហន្តមុនីសម្មាសម្ពុទ្ធព្រះអង្គនោះព្រមទាំងព្រះធัวនិងព្រះសង្ឃសាវករបស់ព្រះអង្គដោយសេចក្តីគោរពបន្ទាប់អំពីបទអ្នកមស្ការចំពោះគុណបុណ្យព្រះរតនត្រ័យដោយសេចក្តីសង្ខេបបែបខ្លីនេះទៅ
តម្រូវពេលឲ្យខ្ញុំព្រះករុណាអាត្មាភាពលើកយកព្រះធម៌មកសម្ដែងដើម្បីអធិប្បាយទូលប្រគេនព្រះករុណាប្រសង់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទលោកយាយលោកតាទាំងអស់គ្នាញាតិញោមណាចម្រើនពរដែលបានអញ្ជើញមកជាភ្ញៀវកតញ្ញូដើម្បីចូលរួមរំលែកសេចក្តីទុក្ខក្រុមគ្រួសារនៃសពអស់លោកលោកស្រីណាទាំងអស់គ្នាដែលបានរៀបរាប់ឈ្មោះមកនេះគឺជាកូនចៅប្រុសស្រីដែលមានធัวកតញ្ញូចម្ពោះអ្នកម្ដាយដែលទៅតែនឹងចែកឋានទៅថ្មីថ្មីបានធ្វើបុណ្យឈាបនកិច្ចបុណ្យតក្កិណានុពទានអតិកុសលផលទានណាដែលកើតអំពីទឹកចិត្តសទ្ធាជ្រះថ្លារបស់កូនចៅរបស់ញាតិមិត្តបងប្អូនទាំងអស់ជូនទៅឧបាសិកានេះគឺជាតួនាទីរបស់កូនប្រុសស្រីមួយផងដែរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងណាពោលនៅក្នុងសង្គាលកសោតនៅក្នុងប្រត្រៃបីដកបីដកខ្មែរយើងលេខ19ណាចម្រើនពរមានតួនាទីរបស់កូនប្រុសស្រីដែលត្រូវសង្គ្រោះត្រូវអនុគ្រោះដល់មេត្តាបិតាមេត្តាបិតាក៏ត្រូវអនុគ្រោះត្រូវសង្គ្រោះដល់កូនប្រុសកូនស្រីផងដែររស់នៅជាមួយគ្នាប្រកបដោយធัวសង្គ្រោះគ្នាទៅវិញទៅមកប្រកបដោយធัวអញ្ចឹងទៅញាតិញោមនឹងឲ្យខំប្រឹងប្រែងធ្វើសេចក្តីល្អខំប្រឹងប្រែងសាងបុណ្យសាងកុសលឲ្យបានច្រើនទុកដាក់នៅក្នុងខ្លួនតែកាលណាអស់ជីវិតរលត់ជីវិតទៅហើយណាពលាចាកលោកនេះទៅហើយដូចជាឧបាសិកាស្រេងត្រាំងអញ្ចឹងណាពអត់អាចយកអ្វីទៅបានទេញាតិញោមឃើញហើយលុយកាក់មាសប្រាក់ទ្រព្យសម្បត្តិដីធ្លីស្រែចម្ការផ្ទះសម្បែងដែលខំប្រឹងប្រែងស្វែងរកតាំងពីដើមរៀងមកទល់នឹងថ្ងៃដែលលាចាកលោកនឹងទៅត្រូវទុកកូនចៅនៅលើផែនដីនឹងទាំងអស់ទុកឲ្យកូនចៅប្រុសស្រីទោះបីជាយើងហួងហែងយើងមិនប្រគល់ឲ្យកូនចៅក៏យកទៅអត់បានញាតិញោមណោះអត់មានអ្នកណាយកទៅបានទេអញ្ចឹងប្រគល់ចែកគេខ្លះខ្លះទៅឲ្យគេឲ្យហើយខ្លះខ្លះទៅញាតិញោមណាកុំទុកខ្លួនឯងច្រើនពេកប្រយ័ត្នដល់ពេលយើងអស់ជីវិតទៅគេឆ្លោះដដើមគ្នាអារឿងទ្របនឹងទៀតណាបងប៉ុន្តែយើងរក្សាទុកល្មមដើម្បីនឹងចិញ្ចឹមជីវិតបរិភោគប្រើប្រាស់ធ្វើបុណ្យធ្វើទានអីខ្លួនឯងចឹងទៅណាពេលដែលអស់ជីវិតប៉ុណ្ណារលត់ជីវិតទៅប៉ុណ្ណាក៏ប៉ុណ្្នឹងទៅណាទ្រព្យសម្បត្តិនឹងអ្នកណាគេយកទៅណាក៏យកទៅយើងកុំឲ្យប្រកាន់កុំឲ្យហួងហែងអីកាលណាបើយើងប្រកាន់យើងហួងហែងយើងជាប់ជំពាក់នឹងទ្រព្យសម្បត្តិនឹងដំណើរជីវិតវិបាកបដិសន្ធិវិញ្ញាណចិត្តរបស់យើងនឹងអត់ទៅណាឆ្ងាយទេញាតិញោមណាជួនអីមកកើតជាជីងចក់កើតជាតុកកែអីនៅចាំហួងហែងថែរសាទ្រព្យសម្បត្តិនឹងចម្រើនពរនឹងហើយទៅតាមការរៀបចំរបស់កម្មនេះគឺជាប្រពៃណីរបស់វិលវត្តសង្សារហ្នឹងគឺអញ្ចឹងញាតិញោមកើតមកមានជីវិតមានរូបរាងកាយហើយត្រូវតែស្លាប់ទៅវិញជាធម្មតាព្រោះហេតុនោះហើយបានជាព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើង
ព្រះអង្គសម្ដែងណានៅក្នុងអភិនហបច្ចវេខណៈធัวបានសេចក្តីថាធัวសម្រាប់ឲ្យយើងគិតយើងពិចារណារឿយរឿយជានិច្ចជារៀងរាល់ថ្ងៃណាគិតពិចារណាកាន់តែច្រើនកាន់តែល្អគិតពិចារណាដើម្បីជាការអប់រំចម្រើនសតិបញ្ញាស្មារតីចម្រើនពរគឺគិតពិចារណាទៅដល់ជរាណាពរជរាការចាស់ក្រមគ្រានៃរូបរាងកាយចាស់ក្រមគ្រានៃបញ្ចខណ្ឌនេះណាកើតមកហើយត្រូវតែចាស់ជរាក្រមគ្រាទៅជាធម្មតាញាតិញោមគិតពិចារណាមើលរូបរាងកាយយើងវាតែងតែវិវត្តតែងតែប្រែប្រួលពីបឋមអវ័យមកដល់វ័យកណ្ដាលដែលហៅថាមជ្ឈមអវ័យណាពោឆ្លងអំពីមជ្ឈមអវ័យវ័យកណ្ដាលទៅទៅដល់វ័យចុងក្រោយដែលហៅថាបច្ឆមអវ័យហ្នឹងហើយរូបរាងកាយហ្នឹងវាប្រែប្រួលវាវិវត្តផ្លាស់ប្ដូរអញ្ចឹងពីទារកដែលនៅក្នុងផ្ទៃម្ដាយប្រសូតចាកផ្ទៃម្ដាយមកក៏ត្រូវប្រែប្រួលការប្រែប្រួលការផ្លាស់ប្ដូរហ្នឹងគឺជាចរិយាមួយហើយញាតិញោមប៉ុន្តែចរិយាហ្នឹងហៅថាបដិឆានៈចរិយាបានសេចក្តីថាជរាអាចកំបាំងដែលពពួកសត្វលោកទាំងឡាយតែងតែពេញចិត្តតែងតែស្រឡាញ់ចង់បានចង់បានវ័យវឌ្ឍនាការពីកុមារមកមកដល់វ័យជំទង់ពីវ័យជំទង់មកវ័យកំឡោះវ័យក្រមុំណាពរការប្រែប្រួលការវិវត្តធំធាត់នៃរូបរាងកាយហ្នឹងគឺជាជរាមួយហើយប៉ុន្តែជរាអាចកំបាំងដែលយើងមិនអាចមើលឃើញដោយភ្នែកធម្មតាបានទេទាល់តែយើងគិតយើងពិចារណាទៅដោយបញ្ញាចក្ខុទើបអាចយល់នៃយល់សេចក្តីបានណាចម្រើនពរចំណែកជរាមួយទៀតគឺអបដិឆានៈជរាជរាមិនកំបាំងទេមិនមានអាចកំបាំងសម្រាប់យើងទាំងអស់គ្នាទេដូចញាតិញោមពុទ្ធបរិស័ទឃើញហើយភ្នែកស្រវាំងស្បែកជ្រីវជ្រួញសក់ស្កូវធ្ពាល់ផតថ្មិញបាក់អីណាពូជរាហ្នឹងហៅថាជរាមិនកំបាំងតែជរាទី2នេះសត្វលោកគ្រប់គ្នាមិនចង់បានទេមិនសូវមានអ្នកណាចង់បានជរាប្រភេទហ្នឹងទេប៉ុន្តែទោះបីជាយើងចង់បានក្តីមិនចង់បានក្តីអានេះវាជាច្បាប់ធម្មជាតិកាលណាកើតមកហើយត្រូវតែជួបនឹងជរាទាំងអស់ហ្នឹងនេះគឺជាធម៌ទី1សម្រាប់ឲ្យយើងគិតយើងពិចារណាជានិច្ចជារឿយរឿយអញ្ចឹងទៅអាត្មាអញកើតមកហើយត្រូវតែជួបនឹងការចាស់ជរាក្រមគ្រានៃរូបរាងកាយនៃខ្លួនប្រាណនឹងជាធម្មតាมันអាចកិច្ចរួចអំពីការចាស់ជរាការក្រមគ្រានៃរូបរាងកាយនឹងបានទេចម្រើនពរមិនមែននៅតែក្មេងរហូតអញ្ចឹងឯណាញាតិញោមនឹងឯងញាតិញោមចាស់ចាស់ពីមុនក៏ក្មេងស្អាតស្អាតដូចញាតិញោមនៅក្មេងអញ្ចឹងប៉ុន្តែវ័យបានកន្លងទៅពេលវេលាបានកន្លងទៅណាកន្លងទៅមិនមែនកន្លងទៅចោលទៅទេឆក់យកទាំងអាយុជីវិតសង្ខាររបស់យើងនឹងទៅជាមួយផងណាពលួចប្លន់យើងគ្រប់ពេលគ្រប់វេលា
អញ្ចឹងហើយបានជាយើងចេះតែចាស់ក្រមគ្រាទៅចេះតែអស់ទៅចេះតែសាបសូន្យទៅហ្នឹងចម្រើនពរដោយសារតែពេលវេលាដែលកន្លងផុតទៅហ្នឹងមិនមែនទៅតទេតទេទេនាំយកនៅអាយុជីវិតសង្ខាររបស់យើងហ្នឹងទៅជាមួយផងនាំយកទៅយ៉ាងម៉េចទៅញាតិញោមនាំយកវ័យកុមារទៅបាត់ហើយញាតិញោមឃើញវ័យកុមារកាលដែលយើងនៅពីតូចណាពេលវេលានឹងឆក់យកទៅបាត់ហើយណាព្រោះឲ្យឆក់យកទៅមិនមែនឲ្យយើងវិញទេណាយកទៅជារៀងរហូតតែម្ដងហើយបន្ទាប់អំពីឆក់យកវ័យកុមារទៅឆក់យកបឋមអវ័យណាព្រោះវ័យក្មេងនឹងឆក់យកទៅបាត់ហើយអត់មានប្រគល់ឲ្យយើងវិញទេទុកឲ្យនៅតែរូបថតប៉ុណ្្នឹងឯងញាតិញោមចង់ដឹងថាញាតិញោមកាលពីក្មេងស្អាតយ៉ាងម៉េចតើយករូបថតមកមើលញាតិញោមណោះនឹងឲ្យយករូបថតកាលពី20 30ឆ្នាំមកមើលទៅឃើញហើយណាតើរូបរាងកាយរបស់យើងកាលពីមុនហ្នឹងយ៉ាងណាហើយប្រៀបធៀបប្រៀបផ្ទឹមជាមួយរូបរាងកាយយើងឥឡូវមើលទៅឃើញហើយប៉ុណ្្នឹងឲ្យពេលវេលាហ្នឹងវាឆក់យកទៅវាលួចប្លន់យើងទៅទោះបីជាយើងប្រគល់ឲ្យក៏គេឆក់យកមិនប្រគល់ឲ្យក៏គេឆក់ដណ្ដើមយកទៅដែរញាតិញោមកន្លែងហ្នឹងហើយដែលព្រះសម្មាសម្ពុទ្ធឲ្យយើងគិតយើងពិចារណាព្រមទទួលតាមសភាពធម្មតានៃសង្ខារធម៌ទៅកាលណាដែលយើងមិនព្រមទទួលយកទៅតាមធម្មតានៃសង្ខារធម៌ទេនាំឲ្យយើងកើតទុក្ខញាតិញោមស្ដាយស្រណោះពេលវេលាដែលកន្លងផុតទៅស្ដាយស្រណោះវ័យដែលកន្លងផុតទៅហ្នឹងហើយទោះបីជាយើងសោកស្ដាយយំស្រណោះអាឡោះអាឡៃយ៉ាងណាក៏ពេលវេលានឹងអត់វិលត្រឡប់ថយក្រោយទេអត់បានយកវ័យដែលឆក់យកទៅនឹងមកប្រគល់ឲ្យយើងវិញដែរនឹងហើយជាការគិតជាការពិចារណានៅក្នុងធម៌ទី1នេះមានឧបការៈច្រើនណាស់ញាតិញោមព្រះបរមពោធិសត្វដែលព្រះអង្គដាច់ប្រតីលះកាត់អកមហេសីលះកាត់ព្រះរាជបុត្រលះកាត់ទ្រព្យសម្បត្តិរត់ចោលព្រះបរមរាជវាំងដោយសារឃើញទេវទូតនឹងឯងហើយទេវទូតទី1នឹងគឺមនុស្សចាស់នឹងតែម្ដងពីព្រោះតាំងពីកើតតាំងពីថ្ងៃប្រសូតមកព្រះវរបិតាឲ្យនៅតែក្នុងវាំងអត់ឲ្យចេញដើរទៅណាផងអ្នកបំរើឆ្វេងស្ដាំពួកស្រីស្នំពួកភីលៀងអីហ្នឹងសត្វតែក្មេងក្មេងស្អាតស្អាតអត់ដែលឃើញមនុស្សចាស់សោះញាតិញោមណាដល់ទៅចេញក្រសាលឧទ្ធានទៅបានឃើញមនុស្សចាស់អត់ស្គាល់មនុស្សចាស់ឯងសួរឆាន់អាមាត្យមនាលឆាន់តើអ្នកណាគេកំពុងតែដើរកាត់ពីមុខរាជរដ្ឋរបស់យើងបាននាយឆាន់អាមាត្យគិតថាអូព្រះអង្គម្ចាស់របស់អាត្មាអញហើយអត់ដែលស្គាល់មនុស្សចាស់ទេតាណាបានរៀបរាប់ទូលថ្វាយព្រះអង្គទៅបបិទ្ធព្រះអង្គនេះគឺមនុស្សចាស់ណាមនុស្សជរាអូមនុស្សយើងចាស់អញ្ចឹងណោះជរាអញ្ចឹងណោះស្មានតែនៅក្មេងស្អាតល្អអញ្ចឹងរហូតនឹងហើយព្រះអង្គមិនមែនចាស់តែអ្នកដែលកំពុងដើរកាត់ពីមុខរាជរថយើងទេព្រះអង្គក្តីទូលព្រះបង្គំក្តីសពសត្វទូទៅនៅក្នុងលោកកើតមកហើយត្រូវតែចាស់ជរាក្រមគ្រាទៅវិញជាធម្មតាអញ្ចឹងព្រះអង្គស្ដាប់ពាក្យរបស់នាយឆាន់អាមាត្យ
ដែលទេវតាបញ្ចូលចិត្តឲ្យឆន្ទាមាត្រនឹងចេះនិយាយពាក្យធัวអាហ្នឹងដើម្បីគោះបំផើងឧបនិស្ស័យរបស់ព្រះបរមពោធិសត្វដែលលោកសាងមកអស់រយៈកាល4អសង្ខ័យនិង100,000កັບផែនដីហើយណាចម្រើនពរឧបនិស្ស័យនឹងគ្រប់គ្រាន់ហើយបាននិយាយអំពីទារកនៅក្នុងផ្ទៃម្ដាយថាគ្រប់ខែណាពរ9ខែ10ថ្ងៃហើយនៅសល់តែម៉ោងពេលថ្ងៃដែលត្រូវប្រសូតទេចម្រើនពរយ៉ាងណាព្រះបរមពោធិសត្វព្រះសិទ្ធត្ថកុមារក្នុងពេលហ្នឹងក៏សាងបារមីមកគ្រប់គ្រាន់ពេញបរិបូរណ៍ហើយ4អសង្ខ័យ100,000កັບផែនដីប៉ុន្តែមិនទាន់ដល់ពេលមិនទាន់ដល់ថ្ងៃដែលត្រូវបានត្រាស់ដឹងណាញាតិញោមហើយយើងរៀនគិតរៀនពិចារណាអញ្ចឹងទៅបានកើតគំនិតប្រាជ្ញាភ្លឺថ្លានៅក្នុងខ្លួនរបស់យើងណាពោហើយក៏បន្សាបសេចក្តីស្រវឹងមួយដែរហៅថាសេចក្តីស្រវឹងនៅក្នុងវ័យញាតិញោមណាចម្រើនពរទី1គឺពិចារណាអំពីការចាស់ជរាក្រមគ្រានៃរូបរាងកាយរបស់យើងហើយទី2ពិចារណានៅភិយធិញាតិញោមណាបន្ទាប់អំពីចាស់ជរាទៅគឺមានភិយធិភិយធិហ្នឹងគឺជំងឺដំកាត់បៀតបៀនរូបរាងកាយយើងនឹងឯងចាស់ជរាក្រមគ្រាបញ្ជូនខ្លួនយើងនឹងទៅកាន់ជរាញាតិញោមឃើញហ៎ណាហើយឈឺហ្នឹងអត់គិតពីរឿងក្មេងចាស់ស្រីប្រុសប្រសងក្រហយឈឺទាំងអស់ញាតិញោមហ្នឹងហើយអញ្ចឹងបានញាតិញោមមានគ្រោះកាចគ្រោះកម្មគ្រោះខែគ្រោះឆ្នាំអីហ្នឹងនិមន្តប្រសងឲ្យកាត់គ្រោះឲ្យបដែកប្រគុណទៅជួយខ្ញុំកណាផងឈឺច្រើនណាជួយឲ្យមិនទៅញោមបើអាត្មាឈឺដែរហ្នឹងឈឺទាំងអស់គ្នាញាតិញោមណាដល់ពេលប្រឡងឲ្យបដែកជាគុណហ្នឹងប្រោះទឹកស្រោចទឹកឲ្យកូនហ្នឹងប្រឡងជាប់ហើយដល់បដាយជគុននឹងថាមកវិញមកមានធរៈដេកានឹងប្រាប់ញោមមកវិញមកថាជួយឲ្យប្រឡងជាប់អមិនញោមបើអាត្មាប្រឡងធ្លាក់ដែរហ្នឹងញាតិញោមគិតពិចារណាមើលណាពោណាប្រសងប្រអងភិក្ខុសាមណេរនឹងទៅរៀនបើមិនខំរៀនក៏ប្រឡងធ្លាក់នឹងឯងរួចបើលោកប្រឡងធ្លាក់ខ្លួនលោកហើយញាតិញោមឲ្យលោកជួយឲ្យកូនញាតិញោមប្រឡងជាប់មិនទៅណាពោគិតពិចារណាកន្លែងនឹងមើលទៅគិតងាយងាយអញ្ចឹងមិនបាច់ចាំគិតវែងឆ្ងាយយកធัวបរមត្តអភិធមនៅក្នុងបត្រៃ3ដកនិង84,000បធមខណ្ឌមកពិចារណាទេញាតិញោមគិតពិចារណាមើលតែប៉ុណ្្នឹងទៅដឹងហ៎លោកថាគ្រោះអវ័យមិនស្មើនឹងចិត្តបាបដាបអវ័យមិនស្មើនឹងអស់ទុនអន្លង់អវ័យមិនស្មើនឹងកាមគុណកុនអវ័យមិនស្មើនឹងសេចក្តីប្រមាទគ្រោះអីក៏មិនស្មើនឹងគ្រោះចិត្តបាបដែរញាតិញោមណាពោគ្រោះកំបុតកគ្រោះថ្ងៃគ្រោះខែគ្រោះឆ្នាំគ្រោះអវ័យទាំងអស់គ្រោះដែលធំជាងគេហ្នឹងគឺគ្រោះចិត្តបាបនេះឯងចិត្តបាបចិត្តអកុសលដែលប្រកបទៅដោយលោភៈទោសៈនិងមោហៈនាំយើងឲ្យទៅប្រព្រឹត្តនៅអំពើទុច្ចរិតផ្សេងផ្សេងឲ្យទៅប្រព្រឹត្តនៅកាយទុច្ចរិតវចីទុច្ចរិតនិងមโนទុច្ចរិតណាចម្រើនពរគ្រោះនឹងហើយដែលយើងត្រូវភ័យត្រូវខ្លាចជាងគេហើយគ្រោះចិត្តបាបចិត្តអកុសលឬក៏គ្រោះដែលជាអកុសលវិបាកដែលជាផលដ៏ឆ្អិនរបស់អកុសលកម្មហ្នឹងណាញាតិញោម
មិនអាចងូតទឹកលាងជំរះបានមិនអាចទៅបន់ព្រះសំពះទេវតាអុជទៀនអុជធូបអស់ទាំងផ្សាទួលទំពូងទៀតញាតញោមហើយក៏មិនអាចរំដោះគ្រោះចិត្តបាបគ្រោះដែលជាអកុសលវិបាកផលដ៏ឆ្អិនរបស់អកុសលកម្មនឹងបានទេសូម្បីព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទទួលរងនៅអកុសលវិបាកទទួលសោយនៅផលដ៏ឆ្អិនរបស់អកុសលកម្មដែរញាតិញោមពេលខ្លះព្រះអង្គស្ដាច់យាងទៅបិណ្ឌបាតញាតិញោមហើយអត់បានចង្ហាន់សោយអត់បានចង្ហាន់ឆាន់មកវិញបាតទេលាងបាតលាងទឹកសទឹកសុទ្ធយើងធម្មតាឆាន់ទៅញាតិញោមណាបិណ្ឌបាតអត់បានមានបាយមានអង្ករមានមីអីតម្កល់ទុកក្រោមគ្រែដោយប្រសង់យើងភិក្ខុសាមណេរមកចំនួនសប្តាហ៍ថ្ងៃហ្នឹងឯណាញាតិញោមណោះចម្រើនពរហ្នឹងហើយតែបិណ្ឌបាតមិនបានហើយត្រង់បាតមិនបានហើយគេមិនដាក់បាតហើយអាហ្នឹងគឺលាងបាតឆាន់ហើយញាតិញោមគិតមើលមានបន់ខ្ពស់បន់ច្រើនប្រហែលព្រះសម្មាសម្ពុទ្ធផងគង់តែព្រះអង្គសោយនៅអកុសលវិបាកសោយផលដ៏ឆ្អិនរបស់អកុសលកម្មហើយចោះចំណងរបស់យើងមនុស្សបឋជនធម្មតាញាតិញោមហើយរឿងអីដែលត្រូវកិច្ចរួចអំពីអកុសលវិបាកកិច្ចរួចអំពីអកុសលកម្មមកកិច្ចមិនរួចទេចម្រើនពរប៉ុន្តែថាយើងនិយមធ្វើអីយ៉ាងណាយ៉ាងណាទៅតាមទំនៀមទម្លាប់ទៅតាមប្រពៃណីអាហ្នឹងគេហៅនិស័យនំណែកនិស័យធូបទៀននិស័យបាយសម្លម្ហូបនំចំណីផ្លែឈើណាពោមិនមែនជាពុទ្ធសាសនាទេណាមិនមែនជាអរិយវិន័យហើយព្រះអរិយបុគ្គលទាំងឡាយក៏លោកមិនប្រព្រឹត្តធ្វើនៅមាងគុលភ្ញាក់ផ្អើលទាំងអស់នឹងដែរសូម្បីនៅក្នុងវិន័យរបស់ភិក្ខុក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បញ្ញត្តិហាមទាំងវិន័យរបស់ឧបាសកឧបាសិកាក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គហាមប្រាមមិនឲ្យប្រព្រឹត្តធ្វើមិនឲ្យប្រកាន់ជឿនៅមង្គលភ្ញាក់ផ្អើលទាំងអស់នឹងដែរញាតិញោមស្ដាប់បានទេចម្រើនពរសូមអនុមោទនីណាចម្រើនពរនឹងហើយនេះគឺជាការគិតពិចារណាកាលណាបើមានចាស់ជរាក្រមគ្រាហើយរូបរាងកាយរបស់អាត្មាអញត្រូវតែមានជំងឺដំកាត់បៀតបៀនជាធម្មតាឈឺតូចឈឺធំណាចម្រើនពរឈឺដៃឈឺជើងឈឺមុខឈឺមាត់ឈឺក្រពះឈឺពោះវៀនឈឺបេះដូងឈឺគ្រប់កន្លែងគ្រប់អវយវៈទាំងអស់ពីព្រោះអីរូបរាងកាយរបស់យើងនេះវាគឺជាសម្បុកនៃរោគវាគឺជាសម្បុកនៃសេចក្តីទុក្ខញាតិញោមជំងឺដំកាត់បៀតបៀនគ្រប់យ៉ាងទាំងអស់ហ្នឹងវាធ្លាក់មកលើរូបរាងកាយរបស់យើងនឹងឯងវាអត់នៅនឹងផ្ទះសំបែងអត់នៅនឹងព្រៃភ្នំអត់នៅនឹងស្ទឹងបឹងទន្លេអីទេជំងឺដំកាត់ព្យាធិគ្រប់បែបគ្រប់យ៉ាងហ្នឹងគឺវានៅនឹងបញ្ចខន្ធនៅនឹងរូបរាងកាយរបស់យើងនេះតែម្ដងហើយចុះបើយើងចាស់ជរាក្រមគ្រាយើងឈឺថ្កាត់មានជំងឺដំកាត់បៀតបៀនអញ្ចឹងតើយើងប្រលះប្រលែងយើងអត់មើលថែរក្សាខ្លួនប្រាណយើងឬមួយយ៉ាងម៉េចទៅញាតិញោមណាត្រូវតែមើលថែរក្សាការពារណាញាតិញោមប្រសិនបើមានជំងឺដំកាត់កើតឡើងត្រូវឲ្យលោកគ្រូពេទ្យព្យាបាល
ត្រូវរอឆ្នាំដើម្បីព្យាបាលប្រសੰងពេលមានអាពាធក៏ត្រូវព្យាបាលជំងឺដែរព្រោះហេតុនោះហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គអនុញ្ញាតឲ្យមានបច្ច័យមួយហៅថាគិលានភេសជ្ជៈបច្ច័យឆ្នាំសម្រាប់ព្យាបាលរោគឆ្នាំសម្រាប់កែរោគណាញាតិញោមមិនមែនថារូបរាងកាយយើងនឹងវិចាស់ចរាក្រមគ្រាត្រុតត្រោមមានជំងឺដំកាត់បៀតបៀនទៅក៏ចេះតែប្រឡែងវាចោលអត់មើលថែអត់ព្យាបាលវាអាហ្នឹងក៏ខុសទៅនឹងធัวខុសទៅនឹងវិន័យរបស់ព្រះសម្មាសម្ពុទ្ធទៀតចម្រើនពរព្រះសម្មាសម្ពុទ្ធឲ្យយើងព្យាបាលញាតិញោមឲ្យរស់នៅប្រកបដោយភាពអនាម័យណាបបរិភោគស្អាតទទួលទានស្អាតកន្លែងរស់នៅនឹងត្រូវស្អាតណាចម្រើនពរបោកជូតលាងកំរាលភួយមុងខ្នើយកន្ទេលផ្ទះសំបែងនឹងត្រូវសម្អាតញាតិញោមនៅតាមស្រុកស្រែស្រុកចំការក៏ត្រូវរស់នៅប្រកបដោយភាពអនាម័យដូចញាតិញោមនៅទីក្រុងដែរចម្រើនពរបន្តបងឧច្ចារបស្សាវៈនៅក្នុងបង្គន់អនាម័យឲ្យបានត្រឹមត្រូវណាចេញពីបន្ទប់ទឹកចេញពីបង្គន់មកត្រូវលាងសម្អាតដៃទៅដោយសាប៊ូឲ្យបានស្អាតមានរោគមានទុកប៉ុន្តែយើងត្រូវថែរក្សាព្យាបាលណាពោថ្នាក់ថ្នមសុខភាពដើម្បីសាងសេចក្តីល្អដើម្បីធ្វើបុណ្យធ្វើកុសលពីព្រោះកាលណាតែយើងរស់នៅខ្វះអនាម័យរស់នៅមិនមានភាពអនាម័យវានាំឲ្យមានជំងឺដំកាត់មានរោគឆ្លងចឹងទៅពេលដែលយើងឈឺទៅញាតិញោមពិបាកណាពោស្ដាប់ធัวក៏មិនបានចង់អញ្ជើញទៅបុណ្យស្រុកនេះស្រុកនោះនឹងគេក៏មិនបានចង់ទៅអើយចង់ឃើញគេទៅតែវាទាស់ឯងពុលឡានបដាយជាគុណហើយឡើងជិះទៅវាក្អួតចង្អាប់ចង្អល់គេថាឲ្យថើបកង់ឡានអាម៉េចនោះបាត់ពុលឡានហើយនៅតែមិនបាត់ទៀតញាតិញោមណោះនឹងហើយនឹងដោយសារអីដោយសារវាមានជំងឺដំកាត់បៀតបៀននឹងឯងអញ្ចឹងយើងត្រូវថ្នាក់ថ្នមសុខភាពថែសុខភាពយើងឲ្យបានល្អដើម្បីញាតិញោមពុទ្ធបរិស័ទមានសុខភាពល្អទៅមានប្រាជ្ញាភ្លឺថ្លាញាតិញោមណាមានប្រាជ្ញាភ្លឺថ្លារៀនសូត្រធម៌អាអីក៏បានពូកែបានចេះបានចាំចង់អង្គុយសំណាក់ធัวអង្គុយបដិបត្តិធัวចម្រើនកសិនចម្រើនអាណាបាអីដើម្បីឲ្យចិត្តនឹងវាស្ងប់កលាស់ម៉ោងមួយម៉ោងអីក៏អត់អីដែរញាតិញោមណាចម្រើនពរសាងល្អក្រណាស់ដូចច្រាស់ទឹកប្រាំងល្ងាចប្រាំងព្រឹកកុំបណ្ដោយទោះទាំងទឹកភ្នែកជ្រែកក៏ដោយចុងក្រោយផលបានខ្សានសុខខាណាចម្រើនពរទឹកមួយប្រឡងកុំក្បង់នឹងដៃនាំឲ្យចង្រៃល្អវវឹកគួលុតជង្គង់បង្អោនក្រេផឹកម្ដេចបានមួយក្អឹកបំបត្តិខាសកជីវិតមានតិចកុំបាច់ធ្វើបាបថ្នាក់ថ្នមសុខភាពសម្រាប់សាងល្អសន្សំរឿងស្អាតសង្វាតធัวសឲ្យដូចជាស្កររក្សារសផ្អែមណាញាតិញោមនឹងហើយដល់អភិនហបច្ចវេខណៈធัวទី2គឺព្យាធិណាចម្រើនពររយៈពេលក្រោយមកទៀតព្រះបរមពោធិសត្វលោកទៅក្រសាលអត់ឈានម្ដងទៀតបានឃើញមនុស្សចាស់ជរាម្នាក់នឹងកំពុងតែឈឺណាស្រែករោបំរះនរនាលតធៈដីនឹងឯងឈឺណាស់
ណាអត់ដែលឃើញមនុស្សឈឺដែរញាតិញោមដល់ទៅសួរនាយឆាន់អាមាតទៅមនាលអាមាតតើមនុស្សដែលកំពុងតែស្រែកយំតធាក់ដីហ្នឹងគាត់កំពុងធ្វើអីហ្នឹងបបពិតព្រះអង្គអ្នកដែលកំពុងតែស្រែកយំតធាក់ដីហ្នឹងគឺជាមនុស្សឈឺមនុស្សដែលមានជំងឺដំកាត់បៀតបៀនព្រះអង្គហើយរូបរាងកាយរបស់យើងគ្រប់គ្នាមិនថាបុរសមិនថាស្ត្រីមិនថាក្មេងមិនថាចាស់ទេសុទ្ធតែមានជំងឺដំកាត់ហ្នឹងបៀតបៀនគ្រប់គ្នាព្រះអង្គណាដល់ពេលព្រះបរមពោធិសត្វព្រះអង្គបានស្ដាប់ការពន្យល់រៀបរាប់របស់នាយឆាន់អាមាត្យចឹងទៅក៏កើតសេចក្តីសង្វេគស្លុតចំពោះអាយុជីវិតសង្ខាររបស់ខ្លួនដែលកើតមកមិនទៀងទាត់មិនឋិតថេរតែងតែប្រែប្រួលទៅវិញជាធម្មតាអស់ពីចាស់ជរាគ្រាំគ្រាទៅត្រូវដល់នៅការឈឺចាប់ណាចម្រើនពរជរានឹងបញ្ជូនទៅកាន់ព្យាធិពុទ្ធបរិស័ទនិងបងប្អូនរួមជាតិទើបបានស្ដាប់កម្មវិធីធម្មទេសនាដែលបានទទួលការជួយឧបត្ថម្ភដល់ថ្លៃថ្លាពីសំណាក់លោកអ្នកសប្បុរសដែលមានចិត្តបុណ្យជាច្រើនរូបសូមមេត្តារងចាំស្ដាប់កម្មវិធីនេះនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលដោយមេត្រីសូមអរព្រះគុណនិងសូមអរគុណ